សួស្តីបងប្អូនទាំងអស់គ្នាវីដេអូមួយនេះខ្ញុំនឹងនិយាយអំពី candlestick pattern មួយឈ្មោះថា shooting star បាទអញ្ចឹង candlestick shooting star ជាប្រភេទ candle ដែលអាចឲ្យតម្រុយនៅក្នុងការចូលទៅ sell ក្នុងទីផ្សារនេះបានតែចាំបាច់ត្រូវបំពេញនៅលក្ខណៈសម្បត្តិណាមួយចំនួនទៅវាបញ្ចេញនូវអតិពលរបស់វាអញ្ចឹងមានប្រមាណចំណុចសូមតាមដានជាមួយខ្ញុំទាំងអស់គ្នារូបភាពមួយនេះគឺជារូបភាព shooting star បាទអញ្ចឹងលក្ខណៈសម្បត្តិរបស់វាឬក៏លក្ខណៈវិនិច្ឆ័យរបស់វាដែលចាត់ទុកថាបានការទី1យើងត្រូវមើលផ្នែកស្រមោលរបស់វាស្រមោលទីផ្សារខាងលើបាទគឺវែងហើយរូបរាងរបស់វាតូចនៅខាងក្រោមហើយពណ៌របស់វាអាចថាជាប្រភេទ bullish ឬក៏ប្រភេទ bearish มันជាសូវសំខាន់ទេណាมันជាសូវសំខាន់ទេហើយនៅផ្នែកខាងក្រោមដែលជាចំណុច low អាចមានស្រមោលខ្លះឬក៏มันមានស្រមោលมันអាចស្រមោលវែងពេកទេអញ្ចឹងនឹងហើយគឺជា shooting star លក្ខណៈសម្បត្តិរបស់វាវាកើតនៅចំកន្លែងវានឹងឲ្យតម្រុយនៃការចូលទៅ sell ទីផ្សារនឹងបានបាទអញ្ចឹងនៅក្នុងgraphic មួយនេះណា criteria បន្តមកទៀតឬក៏ចំណុចលក្ខណៈវិនិច្ឆ័យបន្តមកទៀតហ្នឹងគឺចាំបាច់ត្រូវតែទីផ្សារហ្នឹងគឺជាប្រភេទទីផ្សារ uptrend okay នេះគឺ uptrend ទីផ្សារគឺ uptrend ហើយទីផ្សារក្រោយពី uptrend ហើយនៅចុងបង្អស់នៃ trend គឺយើងឃើញមាន candlestick ប្រភេទ shooting star នេះកើតឡើងណាគឺ candle មួយនេះអញ្ចឹងគឺវាបានកើតឡើងនៅចុង uptrend នេះគឺជា criteria មួយទៀតណា uptrend ហើយលក្ខណៈរបស់វានេះ body របស់វាទូចស្រមោលរបស់វាវែងនៅផ្នែកខាងលើណាបញ្ជាក់អំពីកម្លាំងរវាងអ្នក sell បានចាប់ដើមចូលទីផ្សារឬក៏កម្លាំងអ្នក buy នេះចាប់ដើមចុះខ្សោយកម្លាំងបាទផ្នែកខាងក្រោមស្រមោលនេះតាមពិតទៅនៅក្នុង candle មួយនេះប្រសិនបើវាមិនសូវជាស្អាតពេកប៉ុន្តែក៏អាចចាត់ទុកថាបានការដែរបើស្រមោលនេះកាន់តែខ្លីឬមួយក៏អត់មានស្រមោលណាអញ្ចឹងគឺកាន់តែល្អបាទដើម្បីបានចូលទីផ្សារ sell គឺយើងចាំបាច់ទៅរងចាំ candle បន្ទាប់គេឲ្យឈ្មោះថា confirmation candle ដែលបញ្ជាក់អំពីកម្លាំង sell មានការចូលទីផ្សារណាអញ្ចឹង candle មួយនេះគឺជាប្រភេទ bearish very bearish candle បានចូលផ្សារបញ្ជាក់ថាទីផ្សារនឹងបានធ្លាក់ចុះមកហើយអញ្ចឹងគឺយើងត្រៀមផែនការចូលទីផ្សារបាននៅត្រង់កន្លែងហ្នឹងនៅពេលដែលទីផ្សារបិទខ្លួនប្រានចិត្តនៅក្រោមចំណុច support ខាងក្រោមនៃ candle invert shooting star ហ្នឹងគឺយើងអាចចូលផ្សារបានណានៅកន្លែងហ្នឹងបាទអាចតម្លាក់ time frame ទៅទូជាងហ្នឹងក៏បានដែរដើម្បីបានឱកាសឆាប់បានចូលផ្សារបាទអញ្ចឹងកន្លែងនេះគឺយើងអាចចូលបានចូលផ្សារប្រភេទ sell បានគឺជា confirmation candle បានបញ្ជាក់ហើយទីផ្សារក៏បានធ្លាក់ចុះមកមែនបាទអញ្ចឹង criteria ប្រមាណប្រភេទនឹងសូមបងប្អូនតាមដានវីដេអូនឹងឡើងវិញដើម្បីមើលទៅលើចំនួន criteria មើលទៅលើចំនួនលក្ខណៈវិនិច្ឆ័យឲ្យបានម៉ត់ចត់ហើយយើងមិនមែនចូលទីផ្សារដោយផ្អែកទៅលើលក្ខណៈក្រំតែឃើញ candlestick ប្រភេទ shooting star នេះយើងចូល sellនោះទេណាយើងត្រូវតែវិភាគអនុលោមទៅតាមកត្តាផ្សេងៗទៀតនឹងធ្វើការសិក្សាស្រាវជ្រាវបន្ថែមដើម្បីបានចូលទីផ្សារនេះតែម្ដងមិនមែនឃើញយើងចូលទីផ្សារដោយមិនបានវិភាគនៅកត្តាអ្វីផ្សេងៗនោះទេណាគឺមិនមានអ្វីដែលវាតែងតែត្រូវនោះទេអញ្ចឹងហើយត្រូវតែអនុលោមទៅតាមការវិភាគផ្សេងៗទៀតផងដែរមុននឹងសម្រេចចិត្តណាអញ្ចឹងខ្ញុំចែករំលែកប៉ុណ្ណេះជាមួយវីដេអូ shooting star បាទសូមអរគុណទាំងអស់គ្នា